chân đào vô từ tam miri tại những bạn sẵn sàng mà đi chân phone thời trim này nè bằngการចូលរួមមួយគូបាទដើម្បីឆ្លើយតបនឹងសំណួរនេះរបស់គ្រូបាទមើលណាchân phone របស់នេះត្រៀមឆ្លើយណាបងណាបាទអ្នកឆ្លើយទៅបានបន្ទុក10បាទថែមបន្ទុក10ឲ្យបងប្អូនអរគ្នាបាទនេះបាទឃើញកូនឃើញអត់មើលឃើញទេបាទអញ្ចឹងក្នុងសំណួរនេះខ្ញុំថាបើកូនបានកូនយល់មានដូចច្រើនសំណួរត្រេះនេះចូលធ្វើការប្រៀបធៀបនិងបកស្រាយពន្យល់អំពីល្បាយស្មើសាច់និងល្បាយមិនស្មើសាច់បាទរួចលើកឧទាហរណ៍បញ្ជាក់បាទជួយបញ្ជាក់អញ្ចឹងយោងតាមពីដែលគូបានពមៀនមិញណែឲ្យតាមតាមពីដែលគូបានចូលរួមមិញซึ่งខ្ញុំថាកូននឹងធ្វើបានទាំងអស់គ្នាណែឥឡូវទូយ៉ាងពីមួយទីឲ្យក្នុងការទីប្រកហ្នឹងបាទមកចូលរួមគ្នាត្រៀមហើយណាកូនបាទឲ្យលឿនណាកូនណាគួរឲ្យលឿនបាទដើម្បីថាកូននេះយល់បានគ្រប់ណាច្បាស់អត់បាទបើមានបញ្ហាមួយកូនអាចសួរគ្រូបានណាបាទអូខេអញ្ចឹងអត់ណាកូនណាអញ្ចឹងអរនេះទីទឹកចំណោទជាមួយគ្រូទាំងអស់គ្នាបាទថាចំណោទរបស់យើងត្រូវបានប៉ុណ្ណាណាលើទីទឹកចំណោទគ្រូណានេះគឺចុះបន្លោយរបស់កូនទាំងអស់គ្នាតែទីតតចឹងចំណោទកូនមិនអាចជាខុសពីគ្រូទេណាបាទចឹងតោះនេះទីតតអស់គ្នាចំឡើយចឹងឲ្យមានភាពមែនទេចឹងគូយើងវាជាពីរផ្សេងគ្នាទេឃើញទេចឹងល្បាយស្មើសាច់និងល្បាយមិនស្មើសាច់ហើយឧទាហរណ៍ចំណុចទី1ល្បាយស្មើសាច់ល្បាយស្មើសាច់ជាល្បាយដែលពុំអាចមើលឃើញភាពបង្ករបស់វាអានេះគេថាល្បាយស្មើសាច់តែគាត់យល់ណាឧទាហរណ៍ល្បាយទឹកអំបិលអញ្ចឹងគេយកអំបិលកូរលាយជាមួយស្ករអញ្ចឹងបាទលាយជាមួយទឹកអញ្ចឹងយើងបានជាល្បាយទឹកអំបិលអញ្ចឹងពេលយើងកូរទៅមានថាយើងអត់មើលឃើញភាពបង្កមានអត់មើលឃើញអំបិលទេមានថាអំបិលគឺលាយទឹកអត់ហើយអានេះគេថាល្បាយទឹកអំបិលវាថាល្បាយស្មើសាច់ទី2ល្បាយមិនស្មើសាច់ខ្ញុំមិនគាត់ល្បាយមិនស្មើសាច់ជាល្បាយដែលគេមើលឃើញភាពបង្ករបស់វាមានថាយើងធ្វើវិធីណាក៏ដោយក៏នៅតែយើងមើលឃើញភាពបង្ករបស់វាដែរបាទអាហ្នឹងហៅថាល្បាយមិនស្មើសាច់ឧទាហរណ៍ល្បាយបាយនឹងល្ងគាត់តែឃើញចាស់គាត់ដាក់បាយហើយដាក់ល្ងចូលទេបាទឬក៏អាបាយដែលយើងបាយដូចសូយហ្នឹងគាត់ណាអានឹងសូយហ្នឹងមានបាយមានអីគេកប់ស្ដែងហើយគាត់អញ្ចឹងមានថាដល់ពេលចាំតែគាត់យើងនឹងមើលឃើញកប់ស្ដែងយើងគឺមើលឃើញអីនឹងមើលឃើញបាយដែរអញ្ចឹងអានេះហៅថាល្បាយមិនស្មើសាច់បាទហ្នឹងគឺជាចុះរបស់យើងហ្នឹងអញ្ចឹងគាត់មកនេះគឺបានអស់របស់គ្នាអញ្ចឹងដើម្បីបញ្ចប់នៅនេះគ្រូមានពីកម្មទាំងមួយសម្រាប់បងប្អូនទាំងគ្នាដើម្បីឆ្លើយតបជាមួយគ្រូវិញក្នុងពេលដែលបងប្អូនបានទទួលពីកម្មទៅបាទសោះពីចាំនេះជាសំណួរកិច្ចការផ្ទះរបស់យើងដែលបងប្អូនទាំងពីរទាំងនេះក្រោយពីចូលរៀនចប់ហើយកូនផ្ទះអត់ទេកូនអត់អត់បាទចឹងកូនខ្ញុំបានចូលរៀនបានច្រើនណានេះកូនបាទជាសំណួរផ្ទះតែមាន2សំណួរសំណួរទី1ដូននេះដែលហៅថាអង្គភាពសុទ្ធតើអង្គភាពសុទ្ធចែកចេញជាប្រមាណប្រភេទអ្វីខ្លះបាទនេះខ្ញុំនិយាយមកយើងទី2ដូននេះដែលហៅថាល្បាយតើគេចែកបាទតើគេចែកល្បាយជាប្រមាណប្រភេទអ្វីខ្លះអញ្ចឹងគេកាត់តែពីនេះគឺកូនទៅវិញធ្វើឲ្យញ៉ាំឲ្យទៅវិញបាទអញ្ចឹងមុននឹងបញ្ចប់បាទគ្រូមានបណ្ណាផ្ញើចុងក្រោយសម្រាប់បងប្អូនទាំងគ្នាបាទហើយមួយរយៈមុននោះបាទសប្តាហ៍នោះគ្រូបានឲ្យបងអូនតែងតែធ្វើអនាម័យបាទណាធ្វើអនាម័យលាងដៃបងអូនបាទលាងបានស្អាតជាពិសេសនឹងទឹកសាប៊ូគាត់ណាបើបងលាងសាប៊ូគឺកូនត្រូវលាងក្នុងកំណងរយៈពេលពី10ទៅ15ឬក៏10 20នាទីហើយលាងដោះឲ្យបានស្អាតចឹងកូនបាទលាងដោះឲ្យបានស្អាតគ្រប់កន្លែងមិនកូនបើលាងទីហើយលាងចម្រាស់អត់ទេកូនអត់ស្អាតមេរោគទេអត់បាត់មេរោគទេចឹងត្រូវលាងឲ្យដល់ស្អាតឬក៏យើងប្រើទឹកកូននេះយើងប្រើទឹកអាកុលបាទយើងបាញ់ចឹងកូនណាបាញ់ចឹងបាទណាបាញ់ទឹកកកចឹងមកហើយយើងលាងឲ្យសព្វចឹងកូនលាងឲ្យសព្វបាទដៃរបស់យើងហ្នឹង
bà muốn lư cao cái để con bắt bó và hộp xinh xíคือcon tự linh này mà sao hai một tiết con bà một tiết con thằng mấy bên trên cái ấy bà nằm nhà đá con nát tiền con trên cái con thằng mấy bẹp mặt bà bẹp mà bà bán bà trồng tới nâng cao phía tìm muốn những cao phía mê rục mày là chỉ mê rục của mình mày nắng chân những cao phía tầm bọc này tầm mấy chỉ phát phía cho mình họ đi bà chân trong rau trong mình chọn nè trong cuộc sống học còn còn ở địa bàn châu luôn này cá đi đến cả của bên của con trai và